គោរពនិងជម្រាបសួរប្រិយមិត្តដែលតែងតែគាំទ្រលើ YouTube Stand Up Channel របស់យើងខ្ញុំចា៎ថ្ងៃនេះផងដែរសូមលើកយកព័ត៌មានសិល្បៈតារានៅក្នុងប្រទេសកម្ពុជាយើងតាក់ទងទៅនឹងហេតុតែចង់ឲ្យមិត្តរំភើបដួងម៉ាឌីកឡើងទៅ Surprise សារាយលក្ខណៈដល់បន្ទប់គេងចា៎មានវីដេអូផងដែរចា៎លើមើលចាំទស្សនាជាមួយនេះខ្ញុំនៅពេញតារាសម្ដែងស្រីដ៏ល្បីសារាយលក្ខណៈត្រូវបានគេដឹងថាជាតារាស្រីម្នាក់មានចរិតរួសរាយចូលចិត្តលេងសើចច្រើននិងមិនចេះប្រកាន់ខ្លួនច្រើនដែលហេតុផលទាំងនេះហើយទើបធ្វើឲ្យនាងសម្បូរមិត្តភក្តិនិងស្រឡាញ់ចូលចិត្តនាងច្រើនចាប់តាំងពីចូលខែកុម្ភៈមកគឺមានមិត្តភក្តិជាច្រើនអ្នកបាននាំគ្នា surprise ខួបកំណើតឲ្យនាងចាអ្នកនាងសារាយលក្ខណៈម្នាក់ម្ដងម្នាក់ម្ដងដែលក្នុងនោះមានដូចជាកញ្ញានីមនីនីតបងលីដាកញ្ញាអេលីណាលោកឈុនសវណ្ណរិទ្ធនិងតារាជាច្រើនទៀតកាលពីម្សិលមិញជាថ្ងៃខួបកំណើតពិតរបស់នាងក៏មានតារាសិស្សីកញ្ញាឌូម៉ូនីកក៏បានរៀបចំកម្មវិធីឲ្យនាងយ៉ាងភ្ញាក់ផ្អើលផងដែរប៉ុន្តែសម្រាប់លើកនេះកញ្ញាឌូម៉ូនីកលែងសាហាវតែម្ដងគឺនាងបានឡើងទៅដល់បន្ទប់គេងអ្នកនាងសារាយលក្ខណៈខណៈនាងកំពុងគេងដែលឃើញមុខមាត់របស់នាងគឺធម្មជាតិពិតៗតែម្ដងចាស់ក្នុងនោះដែរអ្នកនាងសារាយលក្ខណៈក៏បានភ្ញាក់ផ្អើលខ្លាំងផងដែលមិននឹកស្មានថាកញ្ញាឌូម៉ូនីកលេងសប្រាយដល់បន្ទប់យ៉ាងដូចនេះសោះចាស់ចង់នឹងថាយ៉ាងណាទោះតោះទស្សនាវីដេអូខាងក្រោមទាំងអស់គ្នាជាមួយនឹងខ្ញុំអូខេហើយថ្ងៃនេះក៏ឆ្លៀតឱកាសចង់ប្រាប់មិត្តភក្តិទាំងអស់គ្នាដែរថាខែ2ថ្ងៃទី25 2017នេះគឺជាខួបកំណើតរបស់អ្នកនាងសារាយសក្ណាហើយខ្ញុំមកសប្រាយគាត់ហើយឥឡូវមុននឹងសប្រាយគាត់ជួបប្តីគាត់សិនព្រោះគាត់នៅលើបងថ្ងៃហ្នឹងប៊ឺស្ដេប្រពន្ធនេះថ្ងៃពិតប្រាកដទេហើយព្រោះថ្ងៃមុនហ្នឹងឃើញមិត្តភក្តិគាត់សប្រាយឲ្យគាត់ច្រើនណាហើយថ្ងៃហ្នឹងថ្ងៃប៊ឺស្ដេប្រពន្ធពិតប្រាកដតើបងមានពាក្យអីជូនពរដល់គាត់ខ្ញុំចង់ថាជូនពរឲ្យគាត់សុខសប្បាយច្រើនឲ្យគាត់រស់ស៊ីបានឲ្យគាត់កុំឲ្យគាត់ជាឆៅជាមួយប្រៃពេកហើយខ្ញុំឲ្យគាត់ជូនពរច្រើនមែនគឺជាខំប្តីច្រើនពេកណានេះមិនជូនពរឯនេះស្នើសុំវិញណាស្នើសុំជូនពរដូចគ្នាអូខេសុំជួយលាសុំអរគុណគាត់និយាយកំបានច្បាស់អរគុណច្រើនបងអូខេឥឡូវតិចទៀតទៅជួបអ្នកនាងសារាយសក្ការៈទាំងអស់គ្នាជាមួយនឹងខ្ញុំណាអូខេបងសុំតែកែមួយអូជួយស្អាតណាស់នេះមានទូខ្ញុំបានកំងរយៈពេលមួយខែជាងហើយណាអីគេធ្វើឲ្យ VIP ហ្មងណាកុកថែមតែតែតែចាអូខេមានជួបប្រៃដាក់គេឲ្យខ្ញុំដាក់គេទីណាថ្ងៃនេះខែ2ថ្ងៃទី25ឆ្នាំ2017ជាថ្ងៃរបស់នាងស្រីសក្ការនាងខ្ញុំឌូម៉ូនីកសូមជូនពរឲ្យគាត់ជួបសំណាងល្អសុខភាពល្អហើយនឹងជោគជ័យការងារគ្រប់ភារកិច្ចទាំងអស់ចង់ប្រាប់ថាឌូម៉ូនីកស្លាញ់សារ៉ាសក្ការាស្លាញ់រហូតឡប់ my idol តាបងHappy birthday to you. Happy birthday to you. Happy birthday. Happy birthday. Happy birthday to you. Hello, okay. Hello, okay.អោញ៉ាំបានហ៎ណាប់ដីហ៎នោះអូបើដែរបើបើប្រៃចូលទៅអរញ៉ាំថ្ងៃហ្នឹងនៅក្រុមនេះសុភាពគាត់តែចាក់ថ្ងៃនេះបើដែរប្រពន្ធណាមានអីពាក្យអីជូនប្រពន្ធអត់មិនជូនបយជួយដៃអ្នកស្នាសុំហ្មងក៏បើប្រពន្ធស្ទះក៏បើប្រពន្ធខាឡើងចាំហ្មងអូខេឥឡូវដាក់មុនអញមកដែរឥឡូវសំងៀសសំងៀសសំងៀសហ្នឹងឯងមិត្តភក្តិអប
បងប្អូនដែលគាត់គ្រប់គ្រងប្រចាំមើលហ៎អូអូអាយលោកឆ្នាំនេះយុ27ហើយហើយសងឲ្យអ្វីតែបតែខ្ញុំប្រាថ្នាសូមឲ្យសម្ញអាចសូមឲ្យគ្រួសារខ្ញុំជួបបានភាពសុខសប្បាយមានសុភមង្គលក្នុងគ្រួសារទាំងគ្រួសារខ្ញុំគ្រួសារតែខ្ញុំវាជីវិតជូនពរឲ្យមកភ័ក្រទាំងអស់ទាំងតាមបណ្ឌិតអ្នកដែលស្គាល់ខ្ញុំទាំងអស់ឲ្យទទួលបាននូវសុខភាពល្អហើយអ្វីដែលប្រាថ្នាសូមឲ្យជោគជ័យដូចគ្នាអរសាទរសាទរសាទរបាទយើងយេនៅប្តីចង់ប្រាប់ប្តីចង់ថាខ្ញុំជឿប៉ោគឺសុំកុំឲ្យប្រពន្ធភ័ក្រកុំឲ្យប្រពន្ធស្ទះតែអង្គអត់ដែរផងនេះនឹងស្មោះស្មោះនឹងមកគេអូតាមស្រឡាញ់ខ្លាំងខ្លាំងខ្លាំងពេញចាបន្ទាប់ពីប្រេមិតបានទស្សនាវីដេអូរបស់កញ្ញាឌូម៉ូនីកដែលបានធ្វើពិធីគូកំណត់ឲ្យសារៃលក្ខណាគឺពិតជាសប្រៃមែនទែនទាំងអ្នកនាងសារៃលក្ខណាគឺទៅតែភ្ញាក់ពីគេតែប៉ុណ្ណោះចាចាឲ្យគាត់ក៏បានធ្វើបទសម្ភាសន៍ទៅស្វាមីរបស់អ្នកនាងសារៃលក្ខណាដែរគឺគាត់និយាយខ្មែរតែមិនសូវច្បាស់គឺគួរឲ្យកំប្លែងមែនទែនចាចាឥឡូវព័ត៌មាននេះក៏បានបញ្ចប់ទៅហើយដែរសូមជួយទៅព័ត៌មានបន្តតកតងទៅនឹងស្រីមុតអាយុក៏ច្រើនហើយមានកូន3ទៀតតែក៏មើលសម្រស់នាងនៅតែខ្ញង់ដដែលចានេះគឺជាអ្នកនាងស្រីមុតហើយនឹងកូនប្រុសស្រីទាំង3នាក់របស់អ្នកនាងផងដែរចាភ្នំពេញបាទទូបីអតីតតារាសម្ដែងស្រីស៊ីស៊ីអ្នកនាងស្រីមុតបានចាក់ចេញពីពិភពសិល្បៈក៏ដោយក៏រូបនេះនៅតែទទួលបានការចាប់អារម្មណ៍ខ្លាំងពីមហាជនលើសម្រស់ដ៏ស្រស់ស្អាតនឹងរឿងស៊ីស៊ីរបស់នាងមានពេលបច្ចុប្បន្នតារាស្រីរូបនេះបានរស់នៅជាមួយនឹងស្វាមីនិងកូន3នាក់ប្រុស2ស្រីម្នាក់នៅប្រទេសសិង្ហបុរីយ៉ាងមានក្តីសុខបំផុតទន្ទឹមនឹងជីវិតសុខសាន្តមានសុភមង្គលយ៉ាងពេញលេញជាមួយនឹងក្រុមគ្រួសារអ្នកនាងស្រីមុតក៏នៅតែមានភ្លឹកវិរិយថែតមរោគសម្រស់របស់នាងឲ្យនៅក្មេងវ័យនិងស្រស់ស្អាតដដែលផងដែរព្រោះថាទីចាស់សន្លឹកដែលស្រីមុតតែងតែបង្ហោះតាមបណ្ដាញសង្គមជារឿយៗបានឲ្យឃើញថារូបនាងនៅតែស៊ីស៊ីជាមួយនឹងរូបរាងស្លីមស្រឡូនបាទទូបីជាពេលនេះនាងវ័យជ្រៃនឹងមានកូនទៅដល់3នាក់ក៏ដោយមិនតែប៉ុណ្ណោះក៏មានអ្នកគាំទ្រជាច្រើនបានសរសើរពីនាងដែលចេះមើលថែសម្រស់នឹងរូបរាងរបស់នាងបានយ៉ាងល្អហើយក៏មានអ្នកខ្លះបានប្រាថ្នាចង់បានរូបសម្រស់ស្អាតដូចនាងផងដែរនៅពេលពួកគេវ័យច្រើនទៅតោះមើលរូបសម្រស់របស់ស្រីមុខនេះពេលបច្ចុប្បន្នថានៅតែស្អាតនៅសិចស៊ីដដែលឬក៏អត់ចាស់ចានេះគឺជារូបភាពរបស់អ្នកនាងមកណៃចាចាសនេះគឺជារូបភាពរបស់ស្អាតនិងសិចស៊ីរបស់អ្នកនាងស្រីមុខផងដែរចាសឥឡូវក៏មានសិល្បៈតារានៅថ្ងៃនេះក៏បានបញ្ចប់ទៅហើយដែរអរគុណប្រិមិត្តដែលតែងតែចំណាយពេលវេលាដ៏មានតម្លៃតាមដាននៅលើ YouTube Stand Up Channel របស់យើងខ្ញុំប្រសិនបើលោកអ្នកចង់ទទួលបានព័ត៌មានថ្មីថ្មីក្តៅក្តៅផ្លែផ្លែខៃតនហេតុការណ៍នោះសូមកុំភ្លេចជួយ Subscribe លើ YouTube Stand Up Channel របស់យើងខ្ញុំផងចាសសូមអរគុណសូមជម្រាបលា